បាទត្រៀមខ្លួនហើយឬនៅបងប្អូនមកខាងទូកថ្នាក់អន្តរជាតិចំណុះ22នាក់បាទសម្រាប់រដូវកាលឆ្នាំ2026ខាងមុខនេះបាទតាបងប្អូនបាទត្រៀមក្បាច់អ្វីខ្លះក្នុងការវឹកហាត់បាទទៅកាន់បាទទីកន្លែងផ្សេងក៏ដូចជាកម្មវិធីប្រកួតផ្សេងបាទនៅក្នុងឆ្នាំ2026ក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីបាទការចំនួន3ទូក3ខេត្តផ្សេងគ្នាបាទវីដេអូដែលកំពុងតែបងប្អូនទស្សនាបាទទូកដែលកំពុងមកនេះគឺជាទូកដែលមានឈ្មោះថាមហាផ្ទោបាទគឺជាទូករបស់ខេត្តព្រៃវែងបាទចំណុះរបស់គាត់ល្អមែនតើបាទទូកទី2នេះគឺជាទូកដែលមានឈ្មោះថាតារាពេជ្រធិបតីបារមីរំជែកបាទទូកនេះគឺជាទូករបស់ខេត្តកំពង់ចាមបាទសិតជាទូកល្បីហើយបាទចំណុះរបស់គាត់នេះគឺបាទវឹកហាត់ល្អមែនតើបាទជើងចង្វាស្មាត្រឹបបាទចូលដល់ទូកទី3នេះគឺជាទូកដែលមានឈ្មោះថាចៅច័ន្ទសម្រិទ្ធមហិទ្ធិឫទ្ធិមានជ័យបារមីវត្តថ្មរៀបបាទទូកនេះគឺជាទូករបស់ខេត្តក្រចេះបាទសម្រាប់ទូកខេត្តក្រចេះបាទទូកល្បីច្រើនណាស់បាទសម្រាប់ຂະຫນາດអន្តរជាតិចំណុះ22នាក់បាទដូចជាទូកថ្មរៀបនេះគឺបាទអ្នកណាមិនស្គាល់បាទខាងកំពង់ចាមខាងក្រចេះបាទចំណុះថ្មរៀបបាទឆ្នាំនេះគឺទទួលបានសមាជិកថ្មីបាទជំរឿនមានអ្វីប្លែកបាទសម្រាប់ឆ្នាំ2026នេះ